ព្រះរាជាសម័យលង្វែកព្រះបាទចន្ទរាជាដែលជាព្រះរាជាដំបូងគេនិងជាស្ថាបនិកកសាងបន្ទាយលង្វែក សម័យលង្វែកដែលមានអាយុកាលចិត្ត7ទសវត្សរ៍នេះមានព្រះរាជាចំនួន4អង្គបានឡើងគ្រងរាជដោយរាប់ចាប់ពីឆ្នាំ1507ដែលព្រះបាទចន្ទរាជាបានឲ្យគេកសាងបន្ទាយលង្វែកឡើងក្រោយទទួលបានជោគជ័យទាំងស្រុងលើស្ដេចកនរហូតដល់ឆ្នាំ1506ដែលសៀមបានវាយបែកបន្ទាយលង្វែកក្នុងរាជព្រះរាជាខ្មែរព្រះបាទជ័យជេដ្ឋាទី1 ព្រះរាជាទាំង4អង្គនោះគឺ 1 ព្រះបាទចន្ទរាជា 1516 ដល់ 1566 2 ព្រះបរមរាជា 1566 ដល់ 1576 3 ព្រះបាទសត្ថាទី1 1571 ដល់ 1586 4 ព្រះបាទជ័យជេដ្ឋាទី1 1586 ដល់ 1593 នៅពេលនេះយើងខ្ញុំសូមលើកយកព្រះរាជាមួយអង្គដែលជាព្រះរាជាដំបូងគេនិងជាស្ថាបនិកកសាងបន្ទាយលង្វែកមកបង្ហាញជូននោះគឺព្រះបាទចន្ទរាជា 1516 ដល់ 1566 ព្រះបាទចន្ទរាជាឬជាអង្គចន្ទទី 1 ជាព្រះអនុជពៅរបស់ព្រះបាទស្រីសុគន្ធបុត្រនៅក្នុងឱកាសដែលស្ដេចកនធ្វើគុតព្រះបាទស្រីសុគន្ធបុត្រនៅបន្ទាយស្ទឹងសែនក្នុងឆ្នាំ 1712 នោះព្រះអង្គចន្ទរាជាកំពុងគង់នៅក្រុងអយុធ្យាស្រុកសៀមឯណោះនៅពេលទទួលដំណឹងនេះភ្លាមព្រះអង្គក៏រកមធ្យោបាយមករំដោះរាជបល្ល័ង ក្នុងអំឡុងសង្គ្រាមនេះប្រជាជនរាជសូមឲ្យព្រះចន្ទរាជាឡើងសោយរាជព្រះអង្គក៏ព្រមឡើងសោយរាជសិនដោយមានព្រះនាមសម្រាប់រាជថាព្រះបរមរាជាចន្ទរាជានៅគ្រិស្តសករាជ 1516 រហូតដល់ឆ្នាំ1526ជោគជ័យត្រូវបានទាំងស្រុងមកលើព្រះចន្ទរាជាដោយស្ដេចកនចាប់បានហើយសម្លាប់ចោល ចាប់ពីឆ្នាំ 1527 ព្រះបាទចន្ទរាជាបានឲ្យគេកសាងបន្ទាយលង្វែកនៅឆ្នាំ 1529 ព្រះអង្គយាងទៅគង់នៅបន្ទាយលង្វែកនិងជារាជធានីខ្មែររហូតដល់ចុងសតវត្សទី 16 ព្រះបាទចន្ទរាជាជាស្ដេចសឹកសង្គ្រាមដ៏ល្បីល្បាញមួយអង្គក្នុងសតវត្សទី 16 ព្រះអង្គបានរំដោះទឹកដីខ្មែរមកវិញរហូតដល់ក្រុងអយុធ្យាព្រះអង្គបានសាងសង់វត្តអារាមជាច្រើនបដិមាឡែងកែងព្រះគោនិងប្រមូលអ្នកប្រាជ្ញបណ្ឌិតកវីឲ្យចងក្រងនិងសរសេរឯកសារគ្រប់ប្រភេទសម្រាប់កុលបុត្រកុលធីតាខ្មែរចំនួនក្រោយ នៅឆ្នាំ 1566 ព្រះបាទចន្ទរាជាទ្រង់បានចូលទីវង្គតនៅក្រុងអលង្វែក ព្រះចេតិយតម្កល់ព្រះអធិធិបតីរបស់ព្រះអង្គស្ថិតនៅលើភ្នំព្រះរាជទ្រព្យសព្វថ្ងៃ